بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله تنيه ينجود الحديث مروي حكسب عن أبي عبد الله النعمان بن بشير رضي الله عنهما قال: سمعت رسول الله صلى الله عليه وسلم يقول: لا تسوون صفوفكم أو لا يخالفن الله بين وجوهكم. رواه البخاري ومسلم. كان الحديث نيه بانحان بي برقام موي جمنون دائل وجب ترتفع بيل دمران جوا سباح يان برجماعة من اتحا أمبي عبد الله النعمان بن بشير أبي عبد الله النعمان بن بشير رضي الله عنهما قال: سمعت رسول الله صلى الله عليه وسلم يقول أمبي نعمان بن بشير قد بان جيتها كشيام بان لو نبي صلى الله عليه وسلم من برساحتها لا تصورن صفوفكم بقنا ترو دمران جوي بان ترون جوي من اتحا بينا دا بقنا جان سباح يان برجمعة ត្រូវតម្រង់ជួរនឹងឲ្យបានត្រង់អូឡាយូខលីហ្វាន់ណល់ឡោះប៊ីនប៊ូជូហ៊ីគុំឬមួយក៏ប្រសិនបើពួកអ្នកមិនបានឈរឲ្យបានត្រង់ជួរនោះទេអឡាតអាឡានឹងឲ្យមុខរបស់ពួកអ្នកខុសគ្នាខុសគ្នាកន្លែងហ្នឹងគឺមានន័យថាមិនចោះសម្រងនឹងគ្នាយើងទៅតាមហាឌីសមួយផ្សេងទៀតដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបញ្ជាក់ប្រាប់ឡាតាខតាលីហ្វូហ្វាតាខតាលីហ្វាគូលូប៊ូគុំមានន័យថាពួកអ្នកមិនត្រូវ ឈោអឲ្យខុសគ្នានោះទេមានន័យថាមិនត្រូវមាននរណាម្នាក់ឲ្យឈោខិតទៅមុខឬក៏ឈោខិតទៅក្រោយឬក៏ផ្ទៀងទៅនេះផ្ទៀងទៅនោះមិនត្រង់ជួរកុំធ្វើចង្គំណាឲ្យត្រង់ជួរហ្វាតាខតាលីហ្វាគូលូប៊ូគុំប្រសិនណាបើមិនអញ្ចឹងទេគឺចាត់របស់ពួកអ្នកមិនចោះសម្រងនឹងគ្នានោះហើយអញ្ចឹងច្បាប់អ៊ីស្លាមពេលណាដែលគាត់ទៅសម្បះយ៉ាងបរិយាមអះនៅឯមស្ជីតឬក៏សូរ៉ាឬក៏កន្លែងណាដែលមានបរិយាមអះហ្នឹងតម្រូ
់ទៅមុខឬក៏ខិតទៅក្រោយអាហ្នឹងវាខុសនឹងច្បាប់អ៊ីស្លាមយ៉ាខុសនឹងច្បាប់អ៊ីស្លាមច្បាប់អ៊ីស្លាមគឺតម្រូវឲ្យឈរឲ្យត្រង់ប្រសិនណាបើឈរមិនត្រង់ទេចិត្តរបស់យើងគឺវាអត់ចុះសម្រុងនឹងគ្នាទេពេលមានបញ្ហាអ្វីមួយពេលមានរឿងអីកើតឡើងអញ្ចឹងនៅពេលណាមានការពិភាក្សាគ្នាអត់សមមតិយោបល់អ្វីមួយគឺចិត្តរបស់ពួកយើងមិនចោះសម្រងនឹងគ្នាតែតែមានអ្នកប្រឆាំងតែអ្នកមានអ្នកអញ្ជើញចេះអ្នកអញ្ជើញចោះគឺមិនចេះសម្របនឹងគ្នាទេដោយសារអីដោយសារតែពេលដែលយើងសម្បាស់យ៉ាងបរិយមអាហ្នឹងគឺជើងរបស់យើងឈរមិនបានស្មើគ្នាជួររបស់យើងមិនបានត្រង់ជួរអញ្ចឹងបាននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប្រាប់ពេលណាដែលចង់សម្បាស់យ៉ាងបរិយមអាជួរនឹងឲ្យបានត្រង់រហូតដល់មានពេលខ្លះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមគាត់ចាត់តាំងបរិះម្នាក់ឲ្យដើរមើលជួរប្រសិនណាបើត្រង់ហើយនប៊ីសល្លឡោះគាត់បរិយមអាសម្បាស់យ៉ាងតាក់ក្បៀររត់ឥហ្រ៉មទៅហើយក៏នៅក្នុងសម័យអ៊ូម៉ាររ៉ាឌីអល់ឡោះអានហូក៏ដូច្នោះដែរសម័យឧស្មានរ៉ាឌីអល់ឡោះអានក៏ចាត់តាំងបរិះម្នាក់ឲ្យមើលជួរប្រសិនណាបើត្រង់ហើយអ៊ីម៉ាំតាក់ក្បៀរនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប្រាប់យើងឲ្យយើងតម្រង់ជួរឲ្យបានត្រង់សោវូសូហ្វូហ្វាគុំហ្វេនណាតស៊ីវ៉ាតសោហ្វមីនតាមាមីសឡាណាប៊ីក៏ថាចូលពួកអ្នកតម្រង់ជួរឲ្យបានត្រង់ជួរចុះជាការពិតការតម្រង់ជួរឲ្យបានត្រង់ជួរនោះវាជាផ្នែកមួយនៃការសម្បាស់យ៉ាងបានពេញលេញអញ្ចឹងប្រសិនណាបើយើងចង់សម្បាស់យ៉ាងឲ្យបានពេញលេញឲ្យបានសម្បរណាយើងត្រូវសម្បាក់យើងត្រូវរៀបជួររបស់យើងនៅខាងក្រោយអ៊ីម៉ាមនឹងឲ្យបានត្រង់ជួរកុំឲ្យមាននរណាខិតទៅមុខឬក៏ខិតមកក្រោយឬក៏ផ្អៀងទៅនេះឬក៏ផ្អៀងទៅនោះឬក៏ជួរវាជួរអីអញ្ចឹងអាហ្នឹងគឺវាអត់ត្រូវទេណាដូចលិននិយាយមិនអញ្ចឹងឲ្យបានជួរឲ្យបានត្រង់ទាំងអស់គ្នាវាជាផ្នែកមួយនៃសម្បាស់យ៉ាងនឹងបានសម្ពុរណៅនោះដែរណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប្រាប់មកកន្លែងមួយផ្សេងទៀតថាឲ្យយើងជួរគៀកគៀកគ្នាពេលសម្បាស់យ៉ាងបរិយមអាសណានឹងសម្ដៅទៅលើម៉ាក់មុំណាប៊ីកថាអកីមូសូហ្វូហ្វវ៉ាហាឌូបៃណលម៉ាឡាគីបវ៉ាសដូលខូលលវ៉ាសដូខូលលអលហាឌីសរវ៉ាហូអាប៊ូដាវូដមានន័យថាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថាសូវូសូហ្វូហ្វកុំចូលពួកអ្នកតម្រៀបជួរឲ្យបានត្រង់ជួរ
ជួររបស់ពួកអ្នកសម្បះយ៉ាងនោះធ្វើម៉េចបានត្រង់នេះណាប៊ីក៏ប្រាប់ فإنت وحادوا بين المناقب ហើយពួកអ្នកត្រូវរៀបស្មារបស់ពួកអ្នកឲ្យបានស្មើគ្នាឲ្យបានត្រង់មានន័យថាជើងក៏ឲ្យឲ្យត្រង់ឲ្យចិត្តគ្នាហើយស្មាឲ្យចិត្តនេះឲ្យគៀកគ្នាដែរមានន័យថាកុំទុកច្រឡោះវសុទ្ធឌូអលខុលលហើយពួកអ្នកត្រូវបំពេញឬក៏បិទច្រឡោះហ្នឹងមានន័យថាជើងរបស់យើងខាងណេះហើយនឹងជើងរបស់អ្នកសម្បាយ៉ាងចិត្តយើងខាងណេះហ្នឹងអញ្ចឹងវានៅច្រឡោះបន្តិចណាវីសុលឡាមមិនឲ្យទុកច្រឡោះនោះទេឲ្យសម្បាយ៉ាងគៀកគ្នាឲ្យឈរគៀកគ្នាវសុទ្ធឌូអលខុលលចឹងក្នុងហាឌីសនេះបង្ហាញថាវ៉ាយិបឲ្យយើងរៀបជួរឲ្យបានត្រង់មុននឹងយើងសម្បាយប៉ុន្តែក៏មានអ៊ីម៉ាមមួយចំនួនពេលណាដែលគាត់ចាប់ដើមរៀបសម្បាយណាចាប់ដើមតកបិរទុលអ៊ីហ្រាមគាត់មិនបានមើលម៉ាក់មុំនៅខាងក្រោយនេះទេគាត់មិនបានប្រាប់ម៉ាក់មុំដែលឈរលួយទៅខាងមុខឬក៏ខិតមកខាងក្រោយឬក៏ឈរវាឈរឃ្លាតពីគ្នាអីគាត់អត់បានប្រាប់អត់បានណែនាំទេគាត់ទៅកាបិរទុលអ៊ីហ្រាមយកបដោតអាហ្នឹងគឺវាអត់ត្រឹមត្រូវទៅតាមសុណាហ៍របស់នប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំនោះទេសុណាហ៍នប៊ីដូចលិននិយាយមិញអញ្ចឹងរៀបជួរឲ្យបានត្រង់ណាហើយឈរឲ្យគៀកគ្នាឲ្យជិតគ្នាកែងជើងឲ្យស្មើគ្នាឲ្យគៀកគ្នាមានន័យថាកែងជើងរបស់យើងហើយនឹងកែងជើងអ្នកដែលឈរជិតយើងនោះឲ្យគៀកគ្នាឲ្យជិតគ្នាកុំឲ្យទុកចន្លោះពីព្រោះនៅពេលណាដែលទុកចន្លោះនេះអ៊ីបលីសឆៃតានវាចូលតាមច្រកហ្នឹងមកវាស្វាមកអស់ទាញអារម្មណ៍របស់យើងជាអ្នកសម្បះយ៉ាងឲ្យលាឡៃឲ្យនឹកឃើញទៅរកប្រការនេះឬក៏ប្រការនោះដែលយើងមិនបាននឹកឃើញវាមុនសម្បះយ៉ាងនោះទេណាដោយសារអីដោយសារតែអ៊ីបលីសឆៃតានវាអស់ទាញអញ្ចឹងបានយើងលាឡៃអញ្ចឹងយើងកុំទុកចន្លោះហ្នឹងកុំទុកគេហៅថាឱកាសហ្នឹងឲ្យវាមកអស់ទាញយើងសោះយើងត្រូវសម្បាសយ៉ាងឈោឲ្យគៀកគេគ្នាឲ្យជិតគ្នាអញ្ចឹងប៉ុន្តែក៏មានអោងអោងឬក៏បងប្អូនមួយចំនួនក៏ឈោរៀងឃ្លាតគ្នាបន្តិចមកតឹកឬក៏មកតឹកជាងឯណោះគាត់ថាឈោគៀកគ្នាវាស្អោវាប្រមាវាអីអញ្ចឹងអាហ្នឹងជាការគិតរបស់គាត់ប៉ុន្តែសុណាហ៍ណាប៊ីសល្លឡោះអាឡៃវ៉ាសឡាំហើយណាប៊ីប្រាប់ទៀតឲ្យឈរគៀកគ្នាឲ្យជិតគ្នាកុំទុកចន្លោះហ្នឹងឲ្យអ៊ីបលីសឆៃតានអស់សោះណាកុំទុកឱកាសឲ្យវាអស់សោះពីព្រោះយើងសម្បាសយ៉ាងយើងចង់ខុសឈុតទៅជាមួយអល់ឡោះនៅពេលណាដែលយើងមានចន្លោះហ្នឹងវាមកអក់វាមកតាមផ្លូវហ្នឹងវាអស់ទាញយើងឲ្យយើងនឹកឃើញប្រការណាដែលជាឲ្យយើងឡាឡៃមិនឲ្យយើងខុសឈុតទៅជាមួយអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានោះទេអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាពេលណាដែលយើងសម្បះយ៉ាងវាយើបត្រូវទៅរៀបជួរឲ្យបានត្រង់ជួរយាហើយម៉ាក់មុំឬហើយអ៊ីម៉ាមដែលលិនសុំនិយាយម្ដងទៀតសូមឲ្យគាត់មានការចាប់អារម្មណ៍និងយកចិត្តទុកដាក់ចំពោះម៉ាក់មុំណាឲ្យគាត់មើលឲ្យគាត់ប្រាប់ឲ្យគាត់ណែនាំពេលឲ្យគាត់សម្បះយ៉ាងហ្នឹងឲ្យឈរត្រង់ក្នុងនេះឲ្យជិតគ្នាអាហ្នឹងគឺល្អមែនទែនអាហ្នឹងគឺអ្វដលهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته